បន្ទាប់អំពីស្ដាប់រឿងនេះចប់សូមបងប្អូនខមមិននៅអ្វីដែលបងប្អូនបានសិក្សាអំពីរឿងនេះមានបរិស3នាក់ឈ្មោះវាងហ្វាយជាងហ្វាននិងឆុងគួនជាសម្លាញ់នឹងគ្នាអ្នកទាំង3កំពុងអង្គុយញ៉ាំអាហារពេលព្រឹកនៅក្នុងអាហារដ្ឋានមួយកន្លែងក្នុងទីក្រុងសាំងកពួរនៃប្រទេសសិង្ហបុរីអ្នកទាំង3ពិភាក្សាគ្នាអំពីការរកស៊ីក្នុងគោលបំណងចង់ស្វែងរកការរីកចម្រើនដោយការចង់ទម្លាយផ្លូវឆ្ពោះទៅលើហើយស្ថាបនាខ្លួនឡើងបានមួយកម្រិតទៀតអ្នកទាំងអស់គ្នាកំពុងនិយាយអំពីរឿងនេះឯងគ្រានោះមានថៅកែក្រុមហ៊ុនខ្សែធនម្នាក់ឈ្មោះស៊ីវឡាងកំពុងអង្គុយញ៉ាំអាហារពេលព្រឹកនៅក្នុងអាហារដ្ឋាននោះដែរស៊ីវឡាងកាលឃើញអ្នកទាំង3ជាមនុស្សធ្លាប់ស្គាល់រាប់អានគ្នាកាលពីនៅរៀននៅឯសាកលវិទ្យាល័យដូច្នោះថៅកែខ្សែធនមានសេចក្តីត្រេះរិះយ៉ាងនេះថាការឃើញបរិសទាំង3ក្នុងថ្ងៃនេះជាសំណាងធំក្រៃពេកអញនឹងមកបួលអ្នកទាំង3នោះឲ្យមកចូលហ៊ុនរកស៊ីជាមួយអញពិតមែនហើយពួកគេទាំងនោះក៏ធ្លាប់ស្គាល់អញថាជាថៅកែដ៏ធំម្នាក់ផងកាលពីគ្រាមុននោះតែពេលនេះពួកគេទាំងនោះមិនដឹងថាអញមិនមែនជាថៅកែធំទៀតនោះទេព្រោះខ្សែធនអស់ទៅហើយលុះថៅកែខ្សែធនត្រេះរិះពិចារណាដូច្នេះហើយក៏ដើរចូលទៅរកបរិសទាំង3ឯបរិសទាំង3កាលឃើញសៀវឡាងជាមនុស្សធ្លាប់ស្គាល់រាប់អានគ្នាចូលមកដល់តុអាហាររបស់ខ្លួនក៏រុះរាយរាក់ទាក់តាមការគួរឯសៀវឡាងក៏រុះរាយរាក់ទាក់ត្រឡប់ទៅវិញជាការគួររកគ្នាទៅវិញទៅមកលុះអ្នកទាំង4រុះរាយរាក់ទាក់គួរសមរកគ្នាទៅវិញទៅមករួចហើយសៀវឡាងក៏និយាយឡើងថាខ្ញុំឥឡូវនេះរកស៊ីធំណាស់អ្នកទាំងអស់គ្នាចូលហ៊ុនរកស៊ីជាមួយនឹងខ្ញុំចុះត្បិតខ្ញុំឥឡូវរកស៊ីបានកាក់កបល្អណាស់បើអ្នកទាំង3ចូលហ៊ុនរកស៊ីជាមួយខ្ញុំនោះអ្នកទាំង3នឹងមានបានយ៉ាងឆាប់រហ័សវាងហ្វាយឮដូច្នេះក៏សួរទៅថៅកែខ្សែធនថាតើការចូលហ៊ុនរកស៊ីនោះគឺជាអ្វីដែរជានហ្វាននិងឆុងគួនក៏សួរដូច្នេះដែរមែនហើយតើការចូលហ៊ុនរកស៊ីនោះគឺជាអ្វីសៀវឡាងឆ្លើយថាគឺការរកស៊ីនៅក្នុងវិស័យអចលនទ្រព្យពិតមែនហើយសេដ្ឋកិច្ចនៅក្នុងប្រទេសយើងឥឡូវនេះគឺកំពុងតែមានការរីកចម្រើនខ្លាំងសឹងតែអាចប្រជែងនឹងបណ្ដាប្រទេសនៅអឺរ៉ុបបានទៀតផងឯការរកស៊ីនៅក្នុងវិស័យអចលនទ្រព្យនេះនៅក្នុងប្រទេសណាក៏ដោយក៏គេរកស៊ីដែរចំណេញបានប្រាក់ជាច្រើនហើយអាចស្វែងរកភាពមានបានយ៉ាងឆាប់រហ័សថែមទៀតផងសូមអ្នកទាំង3គិតទៅមើលការរកស៊ីនៅក្នុងវិស័យបែបនេះគេនិយមខ្លាំងណាស់នាពេលបច្ចុប្បន្ននេះឯជាងហ្វានលុះឮពាក្យគេបបួលរកស៊ីដូច្នោះក៏ត្រេកអរពេញចិត្តជាខ្លាំងទើបតបទៅវិញថាអ្វីដែលសម្លាញ់ឯងនិយាយមកនេះពួកយើងខ្ញុំទាំង3នាក់នេះពេញចិត្តណាស់ពួកយើងខ្ញុំនឹងចូលហ៊ុនរកស៊ីជាមួយនឹងសម្លាញ់ឯងដែរចំណែកឯវាងហាយនិងឆុងគួនងាកខ្លួនទៅប្រទល់មុខដាក់គ្នាហើយអោនមុខចុះបន្តិចនិយាយខ្សឹបពិភាក្សាគ្នាថាសៀវឡាងនោះគេជាថៅកែធំណាស់ជាអ្នកមានមុខមានមាត់ទាំងជាអ្នកមានឥទ្ធិពលខ្លាំងនៅក្នុងសង្គមថែមទៀតផងឯពួកយើងជាអ្នកតូចតាចបើមានបញ្ហាអ្វីកើតឡើងនោះពួកយើងមិនអាចធ្វើអ្វីដល់គេបានឡើយគឺបានត្រឹមតែធ្វើឲ្យពួកយើងមានការបង់ខាតលុយកាក់ដោយឥតប្រយោជន៍ប៉ុណ្ណោះឯងពីព្រោះតែពួកយើងនោះជាអ្នកតូចតាចឯសៀវឡាងនោះជាអ្នកធំចុងគួនតបទៅវាងហ្វាយវិញថាមិនអីនោះទេយើងប្រថុយមួយចានចុះបើសៀវឡាងគេនិយាយបោកប្រាស់ពួកយើងនោះពួកយើងនឹងឲ្យវិនិច្ឆ័យវិញដោយមិនឲ្យវារស់នៅដោយសុខសាន្តនោះឡើយវាងហ្វាយក៏យល់ស្របទៅតាមការយល់ឃើញរបស់ឆុងគួនផងឯសៀវឡាងបានឮជានហ្វាងនិយាយយល់ព្រមចូលហ៊ុនរកស៊ីជាមួយនឹងខ្លួនដូច្នោះក៏ត្រេកអររីករាយជាខ្លាំងដោយរំពឹងគិតថាបំណងចង់បោកប្រាស់អ្នកទាំង3នោះនឹងបានសម្រេចយ៉ាងពិតប្រាកដហើយអ្នកទាំង3នោះនឹងមិនអាចធ្វើអ្វីដល់ខ្លួនបានឡើយដោយសំអាងថាខ្លួនជាអ្នកធំឯអ្នកទាំង3ជាអ្នកតូចតាចលំដាប់ពីនោះមកអ្នកទាំង3ក៏បណ្ដាក់ទុនចូលហ៊ុនរកស៊ីជាមួយនឹងសៀវឡាងក្រោយមកទៀតដំណើរការអាជីវកម្មអចលនទ្រព្យនៃក្រុមហ៊ុន My Property របស់អ្នកទាំង4ក៏ប្រព្រឹត្តទៅដោយរលូនដោយមានប្រាក់ចំណេញកើនឡើងជាលំដាប់តែជាអកុសលប្រាក់ចំណេញដ៏ច្រើនលើសលប់នោះមិនបានទៅដល់អ្នកទាំង3នោះឡើយប្រាក់ចំណេញដ៏ច្រើនលើសលប់នោះបែរជាបានទៅលើសៀវឡាងតែម្នាក់ឯងទៅវិញជ
ជាការប៉ັດណាស់ប្រាក់ចំណេញដ៏ច្រើនលើសលប់នោះសៀវឡាងបានចែករំលែកឲ្យទៅអ្នកទាំង3ដោយចំនួនតិចតួចបំផុតគឺឲ្យទៅអ្នកទាំង3ប្រមាណជា 10% នៃចំនួនប្រាក់ចំណេញដ៏ច្រើនលើសលប់នោះតែប៉ុណ្ណោះសល់ប៉ុន្មានសៀវឡាងប្រមូលយកតែម្នាក់ឯងឯរបាយការណ៍ចំណូលចំណាយសៀវឡាងបានធ្វើដោយคล้ายคล้ายទាំងអស់ប្រយោជន៍គឺដើម្បីឲ្យអ្នកទាំង3បានមើលឃើញដោយផ្ទាល់ភ្នែកអស់សេចក្តីសង្ស័យជាការពិតជាដំបូងនោះអ្នកទាំង3មិនមានការសង្ស័យអ្វីនោះទេសៀវឡាងបានឲ្យប្រាក់ចំណេញ 10% ដល់ពួកខ្លួនក៏ត្រេកអររីករាយខ្លាំងមានគំនិតថាខ្លួននឹងអាចទម្លាយផ្លូវឆ្ពោះទៅមុខឈោងចាប់អាជីវកម្មថ្មីបានជាច្រើនទៀតក្នុងពេលអនាគតមិនខានឡើយប្រាក់ចំណេញ 10% ក្នុងមួយខែនោះធ្វើឲ្យពួកគេមានក្តីសង្ឃឹមជាខ្លាំងអ្នកទាំង3គិតនិងសង្ឃឹមយ៉ាងនេះទាំងអស់គ្នាលុះមួយឆ្នាំកន្លងផុតទៅវ៉ាងហ្វាយជៀនហ្វាននិងឆុងគួនមានបទពិសោធន៍រកស៊ីកាន់តែច្រើនការយល់ដឹងកាន់តែធំទើបមានការសង្ស័យថាហេតុអ្វីបានជាពួកខ្លួនទទួលបានប្រាក់ចំណេញតិចខ្លាំងម្ល៉េះព្រោះបើមើលទៅស្ថានភាពក្រុមហ៊ុនការមមាញឹកជាច្រើនហើយអតិថិជនក៏ទំនាក់ទំនងមិនដាច់ក្នុងនោះការទំនាក់ទំនងក្នុងរឿងទិញដីលក់ដីទិញផ្ទះលក់ផ្ទះឬការជួលការិយាល័យនិងជួលផ្ទះជាដើមសឹងតែមានជាច្រើនអ្នកទាំង3សៀវឡាងមានការកាប់កេងលើខ្លួនក៏ទៅជួបអ្នកត្រួតពិនិត្យកិច្ចការក្រុមហ៊ុនពីខាងក្រៅឲ្យមកត្រួតពិនិត្យមើលកិច្ចការក្នុងក្រុមហ៊ុនរបស់ខ្លួនលុះអ្នកត្រួតពិនិត្យរួចហើយទើបដឹងថាក្រុមហ៊ុនមានការរីកចម្រើនយ៉ាងខ្លាំងតែសៀវឡាងធ្វើរបាយការណ៍ដោយคล้ายចែកប្រាក់ចំណេញតែ 10% នៃប្រាក់ចំណេញទាំងអស់នោះឲ្យទៅអ្នកទាំង3តែប៉ុណ្ណោះអ្នកចាញ់បោកគេទាំង3នោះកាលដឹងដូច្នេះហើយក៏មានចិត្តខឹងសម្បាជាខ្លាំងហើយក៏ចូលទៅជួបនឹងសៀវឡាងក្នុងការិយាល័យធ្វើការឯសៀវឡាងកាលឃើញអ្នកទាំង3ចូលមករកខ្លួនក្នុងការិយាល័យធ្វើការក៏រុះរាយរាក់ទាក់តាមការគួរសមដូចសពម្ដងរំពេចនោះអ្នកទាំង3ក៏និយាយទាំងចិត្តខឹងក្រោធទៅកាន់សៀវឡាងថាហេតុអ្វីបានជាឯងបោកប្រាស់ពួកយើងហេតុអ្វីបានជាឯងកុហកពួកយើងល្អនឹងឯងខ្លាំងណាស់ទុកចិត្តលើឯងខ្លាំងណាស់ទើបលើកឯងឲ្យធ្វើជាថៅកែធំគ្រប់គ្រងលើក្រុមហ៊ុនទាំងមូលដោយសង្ឃឹមថាបានប្រាក់ចំណេញមកពួកយើងនឹងចែករំលែកគ្នាដោយស្មើភាពតែឯងបានឲ្យពួកយើងត្រឹមតែ 10% ប៉ុណ្ណោះសល់ប៉ុន្មានគឺឯងប្រមូលយកតែម្នាក់ឯងឆ្លើយមកហេតុអ្វីបានជាឯងធ្វើបែបនេះសៀវឡាងក្រោកឈរពីកៅអីហើយឆ្លើយឡើងដោយសំឡេងខ្លាំងៗថាមិនមែនហើយគឺយើងធ្វើអញ្ចឹងប្រាក់ចំណេញទាំងអស់នោះគឺយើងយកច្រើនជាងពួកឯងនេះមកពីពួកឯងល្ងងមិនមានការយល់ដឹងអំពីច្បាប់និងមិនមានការធ្វើកិច្ចសន្យាផ្សេងផងឥឡូវនេះពួកឯងចង់តវ៉ានោះវាក៏ហួសពេលអស់ទៅហើយម្យ៉ាងទៀតនោះក្រុមហ៊ុននេះយើងក៏បានលក់ទៅឲ្យថៅកែផ្សេងរួចទៅហើយដែរពួកឯងមិនមានសិទ្ធិអ្វីក្នុងក្រុមហ៊ុននេះតទៅទៀតទេពីព្រោះក្នុងកាលដែលទៅចុះបញ្ជីឈ្មោះក្រុមហ៊ុននៅឯក្រសួងពាណិជ្ជកម្មនោះយើងចុះឈ្មោះជាកម្មសិទ្ធិរបស់យើងតែម្នាក់ឯងប៉ុណ្ណោះដោយមិនបានចុះឈ្មោះរបស់ពួកឯងចូលរួមផងនោះទេក្នុងពេលនេះពួកឯងចង់និយាយអ្វីនោះក៏វាអត់ប្រយោជន៍ដែរនេះគឺមកពីពួកឯងទុកចិត្តលើមនុស្សខ្លាំងពេកតាមពិតមនុស្សគឺអញ្ចឹងហើយប្រយោជន៍មកដល់ហើយត្រូវតែដណ្ដើមយកនេះគឺជាការពិតនៃធម្មជាតិរបស់មនុស្សនៅលើផែនដីនេះឯអ្នកទាំង3លុះបានស្ដាប់លើពាក្យសម្ដីដ៏គួរឲ្យឈឺចាប់ពីមាត់ថៅកែបោកប្រាស់ដូច្នេះហើយក៏មិនមានពាក្យអ្វីនិយាយតទៅទៀតដែរហើយដោយចេញពីការិយាល័យធ្វើការទាំងអាម៉ាស់ទាំងអស់គ្នាអ្នកទាំង3ក៏បានត្រឹមតែខកចិត្តនឹងការក្តៅក្រហាយសោកស្ដាយក្រោយត្រឡប់ទៅផ្ទះវិញតែប៉ុណ្ណោះឯប្រាក់បណ្ដាក់ទុននិងប្រាក់ចំណេញក៏ត្រូវវិនិច្ឆ័យបាត់បង់អស់គ្មានសល់ចាប់តាំងពីពេលនោះរៀងមកសំដូចចំណងជើងខាងលើសរសេរថាអ្នកតូចរកស៊ីជាមួយអ្នកធំបានត្រឹមតែខាតបង់តែប៉ុណ្ណោះដូច្នេះនឹងឯងម្យ៉ាងទៀតការទុកចិត្តលើមនុស្សខ្លាំងពេកនិងការមិនធ្វើច្បាប់ជាលាយលក្ខណ៍អក្សរឲ្យបានត្រឹមត្រូវនោះជាចំណុចចាញ់នៃការធ្វើអាជីវកម្មជាមួយនឹងដៃគូពិតមែនហើយក្នុងโลกនេះមានតែមនុស្សប៉ុណ្ណោះជាអ្នកបំផ្លាញមនុស្សដូចគ្នាមានតែមនុស្សប៉ុណ្ណោះជាអ្នកច្រណែនឈ្នានេះមនុស្សដូចគ្នាដូច្នេះការមានបាបមិត្តតើមានប្រយោជន៍អ្វីទៅព្រោះមនុស្សជាអ្នកបំផ្លាញមនុស្សដូចគ្នាព្រោះមនុស្សជាអ្នកច្រណែនឈ្នានេះមនុស្សដូចគ្នាព្រោះហេតុនោះចូលប្រុងប្រយ័ត្នចំពោះមនុស្សគ្រប់គ្នាដាច់ខាតកុំទុកចិត្តលើមនុស្សគ្រប់គ្នាឡើយសូមអ្នកសិក្សានៅពាក្យនេះបន្ថែមទៀតគឺមនុស្សដែលធ្វើអ្វីទៅតាមកំហឹងនិងមនុស្សដែលធ្វើអ្វីទៅតាមប្រាជ្ញាមនុស្សដែលធ្វើអ្វីទៅតាមប្រាជ្ញានោះរមែងទទួលបាននូវជ័យជំនះឯមនុស្សដែលធ្វើអ្វីទៅតាមកំហឹង
ដោយមិនធ្វើអ្វីទៅតាមប្រាជ្ញានោះគឺរមែងទទួលបាននូវការបរាជ័យសូមអ្នកចងចាំថាការធ្វើអ្វីទៅតាមប្រាជ្ញានោះអ្នកនឹងឈ្នះទៅជារហូតហើយការធ្វើអ្វីទៅតាមកំហឹងនោះអ្នកនឹងចាញ់គ្រប់យ៉ាងដោយបូករួមទាំងការធ្វើអាជីវកម្មនិងជីវិតផ្ទាល់ខ្លួនទោះជាយ៉ាងណាក៏ដោយបុគ្គលជាអ្នកមានប្រាជ្ញានិងមានការធ្វើអ្វីទៅតាមប្រាជ្ញាសូម្បីអ្នកដទៃមើលងាយថាវាមិនបានជាប្រយោជន៍អ្វីនោះក៏បុគ្គលមិនគប្បីមានការមន្ទិលសង្ស័យថាវាជាការវិនាសសាបសូន្យឡើយភ្លើងសូម្បីអ្នកដទៃយកទៅដាក់នៅពីខាងក្រោមនៃគំនរសម្រាមក្នុងកាលណាក៏ដោយអណ្ដាតភ្លើងនោះមិនដែលឆេះទៅទីខាងក្រោមនោះឡើយគឺរមែងឆេះឡើងទៅទីខាងលើអស់កាលជាដរាប